មកមើល ABG ដ៏សែនតក់ស្លុតទាំងអស់គ្នាជាមួយទៅនឹង pH 6.8 PCO2 6.7 bicarbonate បានត្រឹមតែ 1.1 តែប៉ុណ្ណោះតាក់ទងជាមួយទៅនឹង base excess ឬក៏ BE គឺតូចជាង30តើរវាងយើងទាំងអស់គ្នាធ្លាប់បានឃើញ ABG បែបនេះច្រើនដងហើយឬនៅឬក៏មិនដែលធ្លាប់ឃើញឬក៏អ្នកមួយចំនួននៃគ្នាយើងបានឃើញធ្ងន់ជាងនេះទៅទៀតបញ្ជាក់អ្នកជំងឺនេះចូលមកយើងនៅថ្ងៃទី25ខែ10ឆ្នាំ2025វេលាម៉ោង 9 យប់ជាមួយទៅនឹង consciousness របស់គាត់គឺនៅ oriented នៅឡើយទេហើយ BP heart rate ទាំង oxygen ដូចយើងបានឃើញទៅលើ monitor អញ្ចឹងគឺនៅ stable ដូច្នេះហើយអ្វីដែលយើងឆ្ងល់តើអ្នកជំងឺម្នាក់អាចមាន hemodynamic stable យ៉ាងម៉េចជាមួយទៅនឹង pH ដ៏ទាបយ៉ាងនេះហើយជាមួយទៅនឹង bicarbonate ទាបយ៉ាងនេះក្រៅពីនេះព័ត៌មានដែលយើងទទួលបានគឺអ្នកជំងឺគឺគាត់មានតាក់ទងជាមួយទៅនឹង DM2 ដែល score ដែលយើងជួសគាត់គឺ 290 mg dl បញ្ជាក់ក្រុមគ្រូពេទ្យដែលបញ្ជូនពីមន្ទីរពេទ្យផ្សេងមកយើងគឺគាត់បានចាក់ insulin មុនមកដល់យើងដូច្នេះហើយអ្នកជំងឺអាចគាត់មាន score ខ្ពស់ជាងនេះជាទូទៅត្រឹមតែ pH ក្រោម 7.1 តាក់ទងជាមួយ bicarbonate ត្រឹម 7 6 8គឺអ្នកជំងឺមួយចំនួនគឺគាត់កាត់យ៉ាង arrest បាត់ទៅហើយ BP ថយចុះអ្នកជំងឺកូម៉ាហើយតើអ្នកជំងឺនេះគាត់ដឹងខ្លួនយ៉ាងម៉េចជាមួយទៅនឹង BP ផ្ទុយទៅវិញទៅជាខ្ពស់ជាមួយទៅនឹង oxygen គ្រប់គ្រាន់ជាមួយទៅនឹងចង្វាក់បេះដូងខ្ពស់នេះហើយជាចំណុចដែលអ្នកទាំងអស់គ្នាត្រូវចាំ pH មិនមែនជាកម្រិតនៃ severity របស់តាក់ទងជាមួយទៅនឹងអ្នកជំងឺតែមួយមុខទេអ្វីដែលបន្ទាប់តួអង្គលាក់មុខដែលនៅពីក្រោយខ្នងដែលធ្វើឲ្យអ្នកជំងឺនៅដឹងខ្លួន BP នៅ stable heart rate នៅល្អ oxygen នៅទទួលយកបានគឺ PCO2 អរគុណទៅដល់ effective respiratory compensation អរគុណដល់គាត់ដែលរក្សានៅ PCO2 ទៀតដែលធ្វើឲ្យ intracellular pH គឺមានតុល្យភាពមានន័យថាវាគៀកជាមួយទៅនឹង pH កម្រិតធម្មតាដូច្នេះហើយនៅពេលដែល PCO2 ខាងក្រៅកោសិកាទៀតចឹង CO2 នៅក្នុង intracellular គាត់ diffuse ចេញមកក្រៅដែលធ្វើឲ្យ increase នៅ consuming hydrogen នៅក្នុង intracell ធ្វើឲ្យ hydrogen ទាបនៅក្នុង intracellular គឺមានន័យថាម៉េចអ្នកទាំងអស់គ្នាគឺមានន័យថាបើ hydrogen ទាបគឺវាខិតទៅរកបាសគឺមានន័យថាបើទោះជា pH extracell ឬក៏នៅក្នុង intravascular ដែលយើងវាស់ឥឡូវ 6.8 ប៉ុន្តែនៅក្នុង cell របស់យើងគឺ 7 ទៅ 7.1 ដែលធ្វើឲ្យនៅក្នុង cellular របស់យើង function តាក់ទងជាមួយ ATP production នៅធ្វើដំណើរការល្អតាក់ទងជាមួយទៅនឹង myocardial contractility ក៏នៅ preserve ទទួលយកបានហើយ neuron ដែលនៅតាក់ទងជាមួយ cerebral cell ក៏គាត់មាន function ដែលធ្វើឲ្យអ្នកជំងឺនៅ oriented